การจำนวนในความเป็นธรรมที่เป็นบรรทัดขึ้นมาโซฮันเนียขณะขับไล่โลกไล่เมตตากรอบโทล่าดับใบกระพุ้งในจิตអ្នកសារព័ត៌មានជាច្រើនប្រមាណជាង20អង្គភាពបានអញ្ជើញចូលរួមកិច្ចប្រជុំពិភាក្សាស្តីពីបញ្ហាប្រឈមផ្នែកច្បាប់ចំពោះអ្នកសារព័ត៌មាននាព្រឹកថ្ងៃទី28ខែមិថុនាឆ្នាំ2023អង្គការជំនួយផ្នែកច្បាប់នៃកម្ពុជាហៅកាត់ថា LAC បានរៀបចំពិធីពិសេសមួយក្នុងកិច្ចប្រជុំពិភាក្សាស្តីពីបញ្ហាប្រឈមផ្នែកច្បាប់ចំពោះអ្នកសារព័ត៌មានក្រោមអធិបតីភាពលោករុនសារាយនាយកប្រតិបត្តិនៃអង្គការជំនួយផ្នែកច្បាប់នៃកម្ពុជាក្នុងពិធីនេះដែរលោករុនសារាយក៏បានលើកឡើងដែរថាបញ្ហាប្រឈមសម្រាប់អ្នកសារព័ត៌មានគឺមានច្រើនណាស់ពិសេសត្រូវរងនៅបណ្ដឹងប្រមទ័នហើយជាញឹកញាប់ដូចជាបណ្ដឹងពីបទបរិហាកេរ្តិ៍ជាសាធារណៈបទញុះញង់ឲ្យប្រព្រឹត្តបទឧក្រិដ្ឋជាអាតនិងបទញុះញង់ឲ្យមានការរើសអើងនិងបទកំហែងយកជាដើមសូមស្ដាប់លោករុនសារាយមាននៅទីមានលោកមេធាវីខ្ញុំចាំថតនេះហើយនឹងលោកស្មៃដែលជាអ្នកជាមេធាវីដែរទីនេះហ្នឹងបាទតែតើទៅជួយកាលណាមានបញ្ហាឯកាលើនេះទៅជួយការខ្ញុំដែរចូលជួយអន្តរាគមន៍ដែរយើងតែគេដាក់ភោគភោគមកវិញគេថាឲ្យយើតែអន្តរាគមន៍ផងឲ្យអង្ការបែរជួយការមិនឯងវាត្រូវទៅខោជួយការគាត់ណាខ្លះជួយការមើលទៅការគុំខ្លួនឯងតាមប្រភេទនៅក្នុងច្បាប់របស់សារព័ត៌មានយើងនេះគឺអត់មានការគុំខ្លួនដាក់គុកមានតែសំណងទេបាទមានតែសំណងទេដែលប៉ះពាល់ដល់សេរីភាពឬក៏ដល់កិត្តិនាមរបស់អ្នកណាមួយដែលចេញបែរនៅស្រុកយើងគឺចេញតាមជ្រួគឺអាចូលមានត្រាប្រពន្ធតតិចទៀតលោកចាន់ថោហ្នឹងគឺ incitement គឺញយញយបាទជាមានត្រាមួយដែលប្រជាប្រិយភាពនៅក្នុងប្រព័ន្ធច្បាប់របស់យើងអ្នកដាក់វិចារប្រចាំពីវត្តញយញហ្នឹងបាទបាទតាញយញងវារឿងប្រពន្ធតមិនគេទេចំណែកលោកមេធាវីអ៊ុនចន្ទថុលក៏បានធ្វើបទបង្ហាញខ្លះៗផងដែរជូនដល់គណៈអធិបតីនិងអ្នកសារព័ត៌មានទាំងអស់ដែលបានចូលរួមក្នុងកិច្ចប្រជុំពិភាក្សានេះជាមួយនឹងការបង្ហាញនៅរបាយការណ៍សង្ខេបលទ្ធផលការពីក្តីសម្រាប់អ្នកសារព័ត៌មានកាលពីខែមករាដល់ខែមិថុនាឆ្នាំ2023នេះដែលបានបង្ហាញឲ្យឃើញថាអ្នកសារព័ត៌មានបានរងនៅបណ្ដឹងមួយចំនួនពីសំណាក់បុគ្គលមួយចំនួនដែរនៅក្នុងខេត្តតាកែវកំពង់ធំបាត់ដំបងបន្ទាយមានជ័យដែលក្នុងនោះមានអ្នកសារព័ត៌មានដែលត្រូវបានរងបណ្ដឹងចំនួនសរុប4នាក់ប្រុស3នាក់និងស្រី1នាក់ទោះជាយ៉ាងណាក៏ដោយគេសង្កេតឃើញថាក្នុងរយៈពេល2ត្រីមាសចុងក្រោយនេះបណ្ដឹងលើអ្នកសារព័ត៌មានហាក់មានការថយចុះហើយការពឹងពាក់ដោយផ្ទាល់ពីអ្នកសារព័ត៌មានដល់អង្គការជំនួយផ្នែកច្បាប់នៃកម្ពុជាក៏មានការថយចុះគួរឲ្យកត់សម្គាល់ផងដែរសូមស្ដាប់សំឡេងអរលោកគ្រូស្រីទាំងអស់ដែលបានមានវត្តមាននៅទីនេះហើយខ្ញុំសប្បាយចិត្តមែនទែនបានឃើញថ្ងៃនេះសិតថាចាប់បានណាពីជាហើយវាជាឱកាសពិសេសសម្រាប់តែយើងជួបប្រជុំគ្នាតែថាក្រៃលោកអ្នកសាព័ត៌មានយើងធ្វើប្រហែលឬក៏ការនិយាយស្រីតាមសាព័ត៌មានហ្នឹងវាមានបញ្ហាមួយព្រោះខាត់កំពុងធំគឺចាប់ប្រកាន់ទៅលើអ្នកសាព័ត៌មានយើងមួយនាក់ហើយចាប់ប្រកាន់ហ្នឹងគឺសំរងយើងផ្សេងគ្នាតែគឺសំរងយើងផ្សេងគ្នាហើយទីទៀតក៏ប្រយ័ត្នជួយបានច្បាស់នៅក្នុងកិច្ចប្រជុំពិភាក្សានេះផងដែរសកម្មកម្មទាំងអស់ដែលជាអ្នកសារព័ត៌មានក្នុងនោះខ្លះជាចាងវាងខ្លះជាអគ្គនាយកនិងខ្លះទៀតជានិពន្ធនាយកនៃអង្គភាពនីមួយៗដែលដឹកនាំដោយលោកមេធាវីអ៊ុនចន្ទថុលក៏បានបែងចែកជាក្រុមពិភាក្សាដើម្បីលើកយកប្រធានបទទូទៅអំពីបញ្ហាទាំងឡាយណាដែលប្រឈមខ្ពស់និងពិភាក្សាគ្នាជារួមដែលមានដូចជា1បញ្ហាប្រឈមផ្នែកច្បាប់និងការគ្រប់គ្រងផ្នែកច្បាប់ដល់អ្នកសារព័ត៌មាន2ការគ្រប់គ្រងផ្នែកច្បាប់ប្រកបដោយប្រសិទ្ធភាពដើម្បី
ីការពារដល់អ្នកសារព័ត៌មាននិងទី3សារៈសំខាន់នៃសេរីភាពសារព័ត៌មាននិងការបញ្ចេញមតិនៅក្នុងកិច្ចពិភាក្សានេះផងដែរលោកយីចានារ៉ាចាងវ៉ាង BDN TV Online និងលោកសែមបូរ៉ាអគ្គនាយកទូតTNM TV Online ដំបូងគេនៅកម្ពុជាបានលើកឡើងថាយើងត្រូវតែគោរពក្រមសីលធម៌វិជ្ជាជីវៈនៃរបបសារព័ត៌មានជានិច្ចបើយើងគោរពហើយនៅតែរងបណ្ដឹងនោះយើងមានតែសំណូមពរដល់ថ្នាក់ដឹកនាំតុលាការមេត្តាមានសុភវិនិច្ឆ័យដោយក្តីអនុគ្រោះពីព្រោះថាអ្នកសារព័ត៌មានមានទួនាទីបម្រើផលប្រយោជន៍សង្គមទាំងមូលក្រោមដំបូលសុខសន្តិភាពនៃប្រទេសកម្ពុជាសូមស្ដាប់សំឡេងឈ្មោះជីដាមកពីអង្គភាសាព័ត៌មាន BN ហើយខ្ញុំសូមគោរពគណៈប្រដ័យហើយសូមអរគុណទៅដល់បងប្រុសរុនសរាយដែលជានាយករដ្ឋបាលអង្គការជំនួយផ្នែកច្បាប់នៃកម្ពុជាហើយក៏សូមអរគុណសម្រាប់ថាការបង្កើតរបៀបកម្មវិធីដែលរៀបចំតាមអង្គការជំនួយផ្នែកច្បាប់នៃកម្ពុជាបាទចាំសូមគោរពទៅដល់បងប្អូនថាក្នុងមកដូចជាលោកគ្រូអ្នកគ្រូដែលមានវត្តមាននៅទីនេះបាទចឹងខ្ញុំហើយជាមែនជាតំណាងទេតែសាការសមរភាពថាឲ្យខ្ញុំមកចូលរួមផ្ដល់នៅចម្លើយប្រហែលជា 90% ឬក៏ 75% នៅចំណុចដែលគេដែលក្រុមមួយសរសេរថាអ្នកសារព័ត៌មានមួយចំនួនចុះផ្សាយនៅក្នុងគេថា Facebook ផ្ទាល់ខ្លួនសូមឲ្យក្រុមទី1បញ្ជូលហើយដាក់ឲ្យបងប្អូនក៏ជាលោកចៅបាលចៅបាទអស់លោកគាត់បានជ្រាបបាទសូមជ័យបាទជាចុងក្រោយលោករុនសារាយក៏បានថ្លែងនៅអំណរគុណចំពោះវត្តមានរបស់អស់លោកលោកស្រីអ្នកសារព័ត៌មានទាំងអស់ដែលបានខិតខំចំណាយពេលវេលាដ៏មានតម្លៃនេះចូលរួមពិភាក្សាស្វែងរកដំណោះស្រាយល្អៗនឹងបញ្ហាប្រឈមទាំងឡាយក៏ដូចជាការអភិវឌ្ឍខ្លួនឯងដើម្បីដើរតាមបន្ទាត់ច្បាប់ជៀសវាងទទួលរងនូវការប្តឹងប្តល់ពីភាគីពាក់ព័ន្ធជាចុងក្រោយនៃកិច្ចពិភាក្សាលោករុនសារាយក៏បានប្រកាសបិទកម្មវិធីនឹងទទួលទានអាហារសាមគ្គីទាំងអស់គ្នាដោយក្តីសប្បាយរីករាយនិងភាពស្និទ្ធស្នាលក្រោមការឧបត្ថម្ភដោយអង្គការជំនួយផ្នែកច្បាប់នៃកម្ពុជា TNM ទូរទស្សន៍អនឡាញនំបូកគីនៅកម្ពុជា